ជាគ្រប់សូមគោរពសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនសូមគោរពសម្តេចអៃដមលោកជំទាវអស់លោកបងប្អូនជនរួមជាតិទីទីស្នេហានិងជាទីនឹករលឹកហើយដោយសារមានបងប្អូនអ៊ីស្លាមច្រើនសាឡាមអាឡៃគុម ថ្ងៃនេះបងប្អូនទាំងអស់កំពុងតែចូលរួមក្នុងព្រឹត្តិការណ៍មួយដ៏អស្ចារ្យជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាហើយខ្ញុំជឿថាប្រទេសផ្សេងទៀតក៏មិនទាន់បានធ្វើដូចយើងបានសម្រេចថ្ងៃនេះឃើញមានវត្តមានសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងប្រធាន ក្រុមតំណាងរាស្ត្រភៀតតិចនៅរដ្ឋសភាមកអបអរសាទរវត្តមានបងប្អូនទីជាទីមិត្តមនុស្សនៃឯកភាពជាតិអ្វីដែលយើងបានចាប់ផ្ដើមគឺសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនហើយរូបខ្ញុំសំរងស៊ីយើងបានចាប់ផ្ដើមនៅវត្តវប្បធម៌សន្តិនិកដែលជាទំព័រ នយោបាយទំព័រជាប្រវត្តិសាស្ត្រលើឆាកនយោបាយប្រទេសកម្ពុជាគឺខ្មែរចេះគោរពគ្នាមេដឹកនាំគណៈបកនិន្នាការខុសគ្នាក៏ដោយតែចេះគោរពគ្នាទៅវិញទៅមកចេះធ្វើការជាមួយគ្នាដើម្បីផលប្រយោជន៍ជាតិរបស់យើងទាំងអស់គ្នាហើយគួរជាទីមោទនៈជាមោទនៈភាពសម្រាប់ខ្មែរទាំងអស់គ្នាឥឡូវនេះអន្តរជាតិ ប្រទេសជាមិត្តអ្នកសារព័ត៌មានមជ្ឈដ្ឋាននានាគេសម្ដែងការគាំទ្រការកោតសរសើរនិងការដឹងគុណថាខ្មែរយើងចេះរករូបមន្តមួយនិយាយគ្នាគោរពគ្នានាំមកនៅសុខសន្តិភាពបញ្ចប់ហើយបំបាត់ភាពតានតឹងមានប្រទេសជាច្រើនគេថាគេចង់យកប្រទេសកម្ពុជាជាគំរូ សំឡេងទៅសម្តេចនាយករដ្ឋមន្ត្រីបន្ទាប់មកទៀតសូមបងប្អូនជនជាតិខ្មែរដែលរស់នៅប្រទេសម៉ាឡេស៊ីមានបញ្ហាអ្វីចង់ឲ្យរៀបរដ្ឋាភិបាលជួយអន្តរាគមន៍ក្នុងជីវភាពរស់នៅរបស់បងប្អូនស្ថានភាពរស់នៅបងប្អូនស្ថានភាពការងារពីព្រោះជាឱកាសដ៏កម្រណាដែលប្រជាពលរដ្ឋសាមញ្ញ មាននិស្សិតមានកម្មករមានពលករមានអ្នកធ្វើការតាមផ្ទះមានឱកាសជួបនាយករដ្ឋមន្ត្រីផ្ទាល់ថ្ងៃនេះខ្ញុំបងប្អូនខ្ញុំនិយាយហើយមានវត្តមានសម្តេចនរោត្តមអរុណរស្មីដែលជាឯកអគ្គរដ្ឋទូតប្រទេសជាណាចក្រកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ី ជាបងប្អូនមានកិត្តិយសធំណាស់ថ្ងៃនេះហើយមានសំណាងធំសំណាងបានជួបជាមួយថ្នាក់ដឹកនាំកំពូលឯកអគ្គរដ្ឋទូតអ្នកដែលយើងអាចពឹងពាក់បានយើងគោរពហើយតែយើងពឹងពាក់បានពីព្រោះតួនាទីថ្នាក់ដឹកនាំប្រទេសគ្រប់ជាន់ថ្នាក់គឺបម្រើការពារផលប្រយោជន៍បងប្អូនមើលខុសត្រូវចំពោះសុខភាព សុខុមាលភាពរបស់បងប្អូនអញ្ចឹងបងប្អូនទាំងអស់កុំញញើត
ແລະអ្នកណាមានกระดาษស្នាមរស់ស្របច្បាប់ក៏អត់ខ្លាចប៉ុន្តែអ្នកណាដែលអត់ស្របច្បាប់ក៏កុំខ្លាចដែរថ្ងៃនេះ ហើយបន្តមកហើយឃើញមានវត្តមានអ្នកសាព័ត៌មានគេតាមដានដូចខ្ញុំបានលើកឡើងបាញ់មិញគេតាមដានមើលតំបងគេឆ្ងល់គេថាវត្តវត្តសន្តានានឹងធ្វើមែនតែនគេធ្វើលេងលេងតែចាំតែមើលទៅជូតើឃើញកាន់តែខ្លាំងឡើងខ្លាំងឡើងឥឡូវនេះចង់យកគំរូតាមកម្ពុជាតែកម្ពុជាហួរធ្លាប់ផ្ដល់ធ្វើឲ្យគេភ័យតក់ស្លុតរឿងខ្មែរក្រហមកាប់សម្លាប់គ្នា ស្រាប់តែឥឡូវកម្ពុជាអាចផ្ដល់ជាគំរូល្អមួយដើម្បីឲ្យប្រទេសទាំងអស់ដែលមានគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងគណៈបកអីទាំងអស់ចេះស្រស់ស្រួលគ្នាយើងខ្វែងគំនិតគ្នាបែងខ្វែងចោះប៉ុន្តែសូមឲ្យគោរពគ្នាទៅវិញទៅមកហើយសូមឲ្យកសាងចាប់ផ្ដើមឲ្យមានការទុកចិត្តគ្នាបង្កនៅបង្កើនទំនុកទុកចិត្តបានអាចចាប់ផ្ដើមឲ្យពង្រឹងវប្បធម៌សន្តិភាពនឹង ຈັ່ງສົມອໍຄຸນໃຫ້ສົມຈູນສໍາເລງໂຕສໍາລັບຍະຍຸດລົມຕີຄຸນສານສົມອໍ